Sustain អ្នកទាំងអស់គ្នាឥឡូវយើងចូលដល់ session ទី15គឺជា session ចុងក្រោយនៃ urinary system ដែលនៅក្នុង session នឹងផងដែរខ្ញុំនឹង cover ចំនួន3ចំណុចទី1គឺទាក់ទងជាមួយនឹង ureter ទី2គឺ urinary bladder ផ្លោកនោមទី3គឺ urethral canal មានន័យថាបំណងចុងក្រោយដែលយើងនឹងបញ្ចេញទឹកនោមនោះហើយនៅក្នុងបញ្ចប់នៃ session នឹងផងដែរអ្វីដែលខ្ញុំចង់អ្នកទាំងអស់គ្នាចេះគឺទី1ទាក់ទងជាមួយនឹងរៀបរាប់រចនាសម្ព័ន្ធនិងតួនាទីរបស់ ureter ទី2គឺរៀបរាប់ពីតួនាទីនិងរចនាសម្ព័ន្ធរបស់ urinary bladder ហើយចុងក្រោយគឺទាក់ទងជាមួយនឹងតួនាទីនិងរចនាសម្ព័ន្ធរបស់ urethral canal ហើយយើងចូលចំណុចទី1ថាតើ ureter នឹងអីគេចុង ureter គឺជា slender tube យើងឃើញខ្ញុំបានដាក់សញ្ញាព្រួយពណ៌ក្រហមហ្នឹងគឺជា tube មួយហើយវាមានតួនាទីដឹកនាំទឹកនោមចេញពី kidney ទៅកាន់ bladder ហើយយើងមើលទីតាំងរបស់ ureter មាននៅណាអញ្ចឹង ureter ហ្នឹងគឺចាប់ផ្ដើមចេញពីlumbar ទី2ហើយវានៅបន្តដែលវាបន្តចេញពី renal pelvis យើងបានឃើញស្គាល់ renal pelvis ហើយបន្តមកទៀតมันមាន ureter នោះហើយវាចុះdescend behind peritoneum អញ្ចឹងវាចុះមកគឺវានៅខាងក្រោយនៃសន្ទប់ពោះរបស់យើងហើយវា run oblique មានថាវាដូចវាមានលក្ខណៈប្រឆិតនៅខាងក្រោយ bladder wall ហើយវាមានហើយហេតុអីបានជាបាច់នឹងនោះយើងឃើញកន្លែងលក្ខណៈប្រឆិតរបស់វានោះគឺវានៅកន្លែង posterior bladder wall នោះគឺវាមានលក្ខណៈជា oblique តែម្ដងមានប្រឆិតហើយតើតួអាការដែលវាមានរចនាសម្ព័ន្ធប្រឆិតនោះមូលហេតុអីអញ្ចឹងការមានរចនាសម្ព័ន្ធបែបនោះគឺដើម្បី prevent backflow of urine អញ្ចឹងយើងដឹងហើយបើសិនជាមានរចនាសម្ព័ន្ធនោះទេគឺវាអាចទប់ទឹកនោមរបស់យើងនឹងបាននៅក្នុងផ្លោកនោមទេអញ្ចឹងពេលដែលវាចូលទៅក្នុងផ្លោកនោមហើយគឺវាអាចបញ្ចេញទឹកនោមដែលនៅក្នុងផ្លោកនោមនឹងទៅកាន់ ureter វិញទេដែលគេហៅថា anti-reflux valve នៅកន្លែងហ្នឹងគឺវាមាន valve មួយដើម្បីអីគឺដើម្បីពេល any increase in bladder pressure ចឹងយើងដឹងហើយគឺពេលខាងគឺយើងមានការទប់ទឹកនោមនឹងយូរចឹងវាមាន pressure នៅកន្លែងហ្នឹងហើយវានឹងមានការបត់នៅកន្លែង ureter ហ្នឹងគឺអត់ឲ្យទឹកនោមហ្នឹងចូលទៅក្នុង ureter ហ្នឹងទេយើងមើលទៀតថាតើ ureter transport urine នឹងបានរបៀបម៉េចគឺវាមាន mechanism ពីរគេហៅថា through the gravity មានន័យថាដូចតាមទំនាបផែនដីតែម្ដងទី2គឺ peristaltic valve មានន័យថាតាមរលកនៃ peristaltic យើងបានចាំខ្ញុំនិយាយតាក់ទងជាមួយនឹង peristaltic គឺមានន័យថាការរុញបើយើងនៅក្នុងប្រព័ន្ធរំលាយអាហារគឺការរុញអាហារចូលទៅក្រោមកាពះអីជាដើមប៉ុន្តែតាក់ទងជាមួយទៅនឹង urine គឺវាស្ទៀងគ្នាតាក់ទងជាមួយនឹង peristaltic ហ្នឹងគឺជាការនាំទឹកនោមចេញពី renal pelvis ទៅកាន់ bladder គឺវាអត់ឲ្យចេញពី bladder ទៅកាន់ ureter វិញទេអញ្ចឹងគេហៅ peristaltic valve អញ្ចឹងយើងមើលតទៀតថាតើសន្ទប់របស់ ureter មានប៉ុន្មានចុះសន្ទប់របស់ ureter គឺមាន3សន្ទប់ដែលសន្ទប់ជ្រៅជាងគេគឺគេហៅថា mucosa ដែលយើងមាន transitional epithelium នៅកន្លែងនោះបន្ទាប់មកទៀតសន្ទប់កណ្ដាលគឺ muscularis ដែលមានសន្ទប់នោះគឺវាមានសាច់ដុំរលោងចំនួន2គឺទី1គឺ internal longitudinal layer បន្ទាប់មកទៀតគឺមាន external cellular layer គឺវាសម្រាប់រុញទឹកនោមចុងមកខាងក្រោមនោះហើយយើងមានសន្ទប់ខាងក្រៅគេបង្អស់គេហៅថាសន្ទប់ adventitia គឺជាប្រភេទ fibrous connecting tissue ហើយយើងមើលថាតើ anti-reflux valve នោះវា form បានដោយរបៀបណាដែលខ្ញុំបានបញ្យល់ពីខាង slide មុនថាវាមាន anti-reflux valve នោះដែលនៅចំណង ureter ហើយនិង bladder នោះតើ anti-reflux valve នោះវា form បានយ៉ាងម៉េចអញ្ចឹង anti-reflux valve នោះគឺវា form ដោយ wide oblique tunneling ที่ខ្ញុំបានបញ្យល់កន្លែងនោះហើយដោយវា oblique នោះបន្ទាប់មកនៃ distal ureter នៅចុង distal នោះគឺខាងចុងនៃ ureter របស់យើងដោយឆ្លងកាត់វ៉របស់ bladder ជាយើងបានមើលរូបនៅខាងស្ដាំឡាយហ្នឹងទៅហើយខាងបំពង់នោះគឺជាបំពង់ ureter គឺវាប្រឆាត់ជាមួយទៅនឹងវ៉របស់ bladder ហ្នឹងដែលវាបង្កើតបានជាប្រវែងប្រហែលជា1ទៅ2សង់ទីម៉ែត្រយើងឃើញរចនាសម្ព័ន្ធប្រឆាត់ហ្នឹងណាដែលយើងហៅថាការភ្ជាប់គ្នារវាង ureter ជាមួយនឹងវ៉របស់ bladder ហ្នឹងគេហៅថា vesicular
junction ដែលយើងហៅសាខាថា VUJ ដែលវាអាច compress as the bladder fill អញ្ចឹងមានន័យថាវាអាចធ្វើឲ្យទឹកនោមនឹងចូលទៅក្នុង bladder នឹងបាននេះបើសិនជាយើងមានបញ្ហាទៅលើ anti reflux valve ហ្នឹងគឺវាអាចមានបញ្ហាជាច្រើនវាមានដំណាក់កាលរបស់វាគឺមានដំណាក់កាលពី grade 1 រហូតដល់ grade 5 ចឹងអានោះបើសិនជាយើងមានបញ្ហាទៅលើ valve ហ្នឹងយើងឃើញទេគឺទឹកនោមរបស់យើងគឺអត់អាចទប់នៅក្នុង bladder បានទេគឺទឹកនោមហ្នឹងគឺវានឹងច្រាលទៅកាន់ ureter វិញដែលធ្វើឲ្យ ureter របស់យើងហ្នឹងគឺវាមានបញ្ហាដែលយើងហៅថា vesicular reflux ហ្នឹងដែលវាមានដំណាក់កាលរបស់វាខុសៗគ្នាចឹងយើងមើលតទៀតថាអីទៅគឺជា urinary bladder ចឹង urinary bladder គឺវាមានលក្ខណៈ smooth មានអារឡងហើយវាមាន muscular sac វាមានសាច់ដុំនៅកន្លែងហ្នឹងហើយតួនាទីរបស់វាគឺវា store urine temporary មានន័យថាវាមានតួនាទីក្នុងការផ្ទុកទឹកនោមបណ្ដោះអាសន្ននេះមានន័យថាវាមិនផ្ទុកជាអចិន្ត្រៃយ៍យើងអត់នោមចឹងទេអញ្ចឹងពេលដែលយើងអត់ទាន់មាន reflection ឬក៏យើងមានការភ្ញួចអីគឺកន្លែងហ្នឹងគឺសម្រាប់ផ្ទុកទឹកនោមចឹង location របស់ urinary bladder នៅកន្លែងណាចឹង location របស់ផ្លូវនោមរបស់យើងគឺនៅផ្នែកខាងក្រោយនៃ peritoneal នៅលើ pelvic floor យើងឃើញ pelvic មានអន្តទាហើយវានៅខាងក្រោយនៃ pubic symphysis មាន pubic symphysis ហ្នឹងគឺចំណុចកណ្ដាលរវាងអន្តទារបស់យើងដល់ហើយយើងមើលតួនាទីរបស់ urinary bladder មានតួនាទីអីគេខ្លះចឹងខ្ញុំបានបង្ហាញពីមុននេះតួនាទីរបស់ urinary bladder គឺសម្រាប់ស្តុកទឹកនោមជាបណ្ដោះអាសន្នហ្នឹងហើយចឹងស្តុកទឹកនោមគឺប្រហែលជា500 មីលីលីត្របន្តមកទៀតគឺពេលដែលវា contraction គឺមានន័យថាកន្លែង bladder នោះគឺវាអាច contraction ដោយសារតែវាមានសាច់ដុំនៅកន្លែងហ្នឹងដើម្បីរុញទឹកនោមចេញទៅកាន់ urethra ចឹង mechanism ហ្នឹងគេហៅថា micturition ហើយបន្តមកទៀតគឺអាច hold urine មានន័យថាអាចផ្ទុកទឹកនោមបានប្រហែលជា800ទៅ1000មីលីលីត្រចឹង1000មីលីលីត្រហ្នឹងគឺ maximum ដែលយើងអាច hold urine នឹងបានចឹងបន្តមកទៀតយើងមើល how many layers ស្រទាប់របស់ urinary bladder មានប្រមាណស្រទាប់មាន3ស្រទាប់ដូចគ្នាដូចជាមួយទៅនឹង ureter ដែរដែល ureter របស់យើងគឺមាន3ស្រទាប់ដូចគ្នាចំណែក urinary bladder គឺមាន3ស្រទាប់ដែរដែលទី1គឺវាមាន1 coxa ដែលមាន transitional epithelium ស្រទាប់ទី2គឺ1 coxa muscular layer ដែលយើងមានសាច់ដុំនៅកន្លែងហ្នឹងគេហៅថា tetrazoa ដែលជាសាច់ដុំនៅកន្លែង bladder នៅតាមដងហើយសាច់ដុំហ្នឹងគឺវាមាន3ស្រទាប់មានស្រទាប់ទី1គេហៅស្រទាប់ខាងក្នុងគេបង្អស់គឺ smooth muscle fiber ស្រទាប់នៅកណ្ដាលគឺ circular layer ស្រទាប់ខាងក្រៅគេបង្អស់គឺ longitudinal layer ហើយស្រទាប់ខាងក្រៅនៃ urinary bladder គេហៅថា fibrous adventitia ដែលមាន fibrous connecting tissue នេះចឹងយើងមើល1 coxa គឺវាមាន transitional epithelium បន្ទាប់មកមាន sub 1 coxa ដែល sub 1 coxa ហ្នឹងគឺយើងមានស្រទាប់ muscular តែម្ដងគឺមានពពុះ tetrazoal muscle ដែល tetrazoal muscle ហ្នឹងគឺវាមាន3ស្រទាប់តទៀតគឺខាងក្នុងគេបង្អស់កណ្ដាលហើយខាងក្រៅហើយស្រទាប់ខាងក្រៅគេបង្អស់នៃ urinary bladder គឺយើងហៅថា adventitia ដែលមានពពុះ fibrous tissue ហើយយើងមើលមួយទៀតចំណុចពិសេសនៅក្នុង urinary bladder នឹងដែរគឺវាមានគេហៅថា vesicle trigone ចឹងយើងនឹងមើលថាតើ vesicle trigone នឹងអីគេចឹងរូបរាងរបស់ vesicle trigone គឺរូបរាងវាបែបហ្នឹងអានោះគឺ ureter បន្តមកទៀតយើងមាន urinary bladder ហើយអា vesicle trigone នោះគឺវានៅក្នុង urinary bladder នឹងតែម្ដងគឺវាមានលក្ខណៈជា smooth triangular គឺវាដូចជាត្រីកោណអញ្ចឹងហើយវាស្ថិតនៅក្នុង urinary bladder ហើយវាបានបង្កើតទៅជា3ចំណុចធំៗដែលទី1គេហៅថា right ureteric orifice នោះមានន័យថារោមទីខ្ញុំនឹងបង្ហាញថាមួយណាខាង right ពីមកទៀតមាន left ureteric orifice ហើយមាន internal urethral orifice មានតែ internal មានតែផ្នែកខាងក្នុង urethral orifice ហ្នឹងហើយយើងមើលផងដែរតកតងជាមួយទៅនឹង area មួយនោះគឺវាជា most sensitive ដែលវាសម្រាប់ expand មានន័យថាសម្រាប់ជួយពង្រីកនៅ urinary bladder របស់យើងហើយពង្រីកហ្នឹងគឺពង្រីកមកអញ្ចឹងពេលដែលយើងផ្ទុកទឹកនោមគឺវាអាច expand បាន
ហើយ signal ដែលថាមានការ sensitive ឬក៏ boring ហ្នឹងគឺវាបាន signal ហ្នឹងពីខួរក្បាលរបស់យើងហើយវានឹងបញ្ជូនអាទឹកនោមហ្នឹងទៅកាន់ ureter គឺវា empty ចេញពី urinary bladder ហ្នឹងតែម្ដងអញ្ចឹងយើងមើលរូបនេះទៅកន្លែងរៀនដូចជាត្រីកោណហ្នឹងគេហៅថា trigone ហើយវាមាន muscle ហើយយើងឃើញ ureter orifice គឺវាមានខាងស្ដាំវាមានខាងឆ្វេងនេះយើងមើលគឺមាន ureteric orifice ហើយបន្តមកទៀតយើងឃើញមាន internal urethral orifice អញ្ចឹងវាមានស្ដាំមួយឆ្វេងមួយបន្តមកវាមាន internal urethral orifice ហ្នឹងហើយបន្តមកទៀតចំណុចចុងក្រោយគឺយើងនឹងសិក្សាពី urethra canal ហ្នឹងគឺជាបំពង់នោមចុងក្រោយគេដែលយើងបញ្ចេញទឹកនោមទៅក្រៅហ្នឹងអញ្ចឹងវាមានលក្ខណៈជា single muscular tube មាននៅកន្លែងហ្នឹងគឺជាប្រភេទសាច់នោមតែវាស្ដើងទេដែលវាដឹកនាំទឹកនោមរបស់យើងចេញពី bladder ទៅផ្នែកខាងក្រៅរាងកាយរបស់យើងហ្នឹងហើយនៅកន្លែងហ្នឹងផងដែរយើងឃើញថា epithelium របស់mucosa ដែលវាព័ទ្ធជុំវិញនៅកន្លែង urethra ហ្នឹងគឺជាប្រភេទ pseudo stratified columnar epithelium ជាប្រភេទ columnar epithelium ហ្នឹងអញ្ចឹងនៅកន្លែងហ្នឹងគឺបានដល់ហើយយើងមើលយើងបរិសុទ្ធនិងស្ត្រីថាតើ urethral canal នោះវាខុសគ្នាបែបម៉េចទាំងប្រវែងទាំងតួនាទីចឹងយើងមើលដំបូងឡើយគឺ female urethral canal ចឹង female ជាយើងដឹងហើយគឺ external opening របស់ female urethral canal គឺក៏យើងហៅថា external urethral orifice ហើយវានៅកន្លែងណា external urethral orifice នឹងយើងឃើញមាន internal យើងឃើញមាន external ប៉ុន្តែ urethral canal ហ្នឹងគឺតកតងជាមួយនឹង external urethral orifice ដែលវានៅផ្នែកវានៅកន្លែងណាគឺវានៅខាងមុខនៃ vaginal opening ចុះមនុស្សស្រីយើងគឺមានកន្លែងបញ្ចេញទឹកនោមជាមួយទៅនឹង vaginal ហ្នឹងខុសគ្នាដែលយើងហៅថាទ្វារមាសហើយនឹងកន្លែងបញ្ចេញទឹកនោមហ្នឹងគឺវានៅតែកន្លែងពីគ្នាហើយ vaginal opening external urethral orifice ហ្នឹងម្ដងទៀតគឺវានៅខាងមុខនៃ vaginal opening ហើយវានៅខាងក្រោយ glottis ចឹងបើយើងចង់ដឹងថា glottis ហ្នឹងរូបរាងវាបែបម៉េចយើងអាច check Google ដើម្បីមើល structure របស់វាបានហើយយើងមើល urethral canal របស់មនុស្សស្រីគឺប្រវែងប្រហែលជា3ទៅ4 cm ទេហើយតួនាទីរបស់ urethral canal ចំពោះមនុស្សស្រីគឺមានតួនាទីសម្រាប់តែបញ្ចេញទឹកនោមតែប៉ុណ្ណោះនេះចឹងយើងមើលទៅគឺខ្ញុំបានដាក់សញ្ញាព្រួយពណ៌លឿងហ្នឹងគឺមួយគឺ internal urethral orifice នៅខាងក្នុងហ្នឹងបន្ទាប់មកទៀតគឺយើងមានខាងក្រៅ external urethral orifice នេះសម្រាប់មនុស្សស្រីយើងមើលទៅគឺ urethra ហ្នឹងនៅផ្នែកខាងមុខបន្ទាប់មកទៀតយើងឃើញមាន vaginal canal ហ្នឹងគឺទ្វារមាសរបស់យើងចឹងបានគេនិយាយថា urethra របស់មនុស្សស្រីគឺនៅខាងមុខ vaginal canal យើងក៏លេខមើលទៅលើ male urethral canal តែម្ដងគឺប្រវែងរបស់គាត់គឺមានរហូតដល់20 cm យើងមើលមនុស្សស្រីគឺខ្លីជាងមានតែ3ទៅ4 cm ដែរតែមនុស្សប្រុសមានរហូតដល់20 cm ហើយវានៅលើ urethral canal របស់មនុស្សប្រុសគឺចែកចេញជា3តំបន់ទៀតដែលតំបន់ទី1នោះគេហៅថា prostatic urethra ដែលមានប្រវែងប្រហែលជា 2.5 cm ដែលវានៅជុំនៅក្នុង prostate កពេញ prostate របស់យើងហ្នឹងហើយទី2គឺ membranous urethra គឺមានប្រវែងប្រហែលជា2 cm ដែល run through ដែលរត់ជុំវិញ urogenital diaphragm ហ្នឹងគឺមានន័យថាគឺជាប្រព័ន្ធតាក់ទងជាមួយនឹងប្រព័ន្ធតម្រង់នោះនិងប្រព័ន្ធប្រដាប់ភេទរបស់មនុស្សប្រុសមួយទៀតគឺមានរចនាមានតំបន់ spongy urethra ដែល spongy urethra ហ្នឹងប្រហែលជាមានប្រវែង15 cm ដែលវា pass through the penis អញ្ចឹង penis ទីខ្ញុំនឹងបង្ហាញរូបត penis នឹងអីគេហើយវាកន្លែងហ្នឹងគឺវាសម្រាប់ open ទៅ external urethral orifice ចឹង spongy urethra ហ្នឹងគឺជាកន្លែងចុងក្រោយគេនៃ urethral canal របស់មនុស្សប្រុសហើយវានឹងជាប់ជាមួយទៅនឹង external urethral orifice ជាកន្លែងចុងក្រោយដែលយើងបញ្ចេញទឹកនោមសម្រាប់មនុស្សប្រុសប៉ុន្តែតួនាទីរបស់ urethral canal របស់មនុស្សប្រុសគឺមានតួនាទី2គឺតួនាទីទី1គឺគាត់ដឹកនាំសៀមមិនម្នាក់ដឹកនាំទឹកកាមទី2គឺ elimination of urine កន្លែងបញ្ចេញទឹកនោមរបស់គាត់អញ្ចឹងទាំងទឹកកាមទឹកនោមគឺវាចេញទៅតាម urethral canal ខុសពីមនុស្សស្រីនេះយើងមើលទៅមាន prostate urethra គឺវានៅ run through prostate gland
ต่อมาទៀតមាន membranous urethra បន្តមកទៀតចុងក្រោយគឺ external urethral orifice យើងឃើញនោះគឺជា gland penis យើងឃើញនោះ spongy urethra នោះគឺវាដល់ពេល tip ចុងក្រោយមានន័យ tip ចុងនៃ ចុងនៃ penis នោះគឺយើងឃើញមាន external urethral orifice ដែលយើងសម្រាប់បញ្ចេញទឹកនោមចេញក្រៅហើយយើងមើលថាតើមាន sphincter ប្រមាណដែលនៅក្នុង urethra នោះ sphincter មានន័យកន្លែងចេញហើយចូលចឹងហើយទូនាទីរបស់ sphincter របស់ urethra នោះមានទូនាទីអីគេខ្លះចឹងនៅក្នុង urethra របស់យើងមាន sphincter ចំនួន2ដែលទី1គេហៅថា internal urethral sphincter ដែល internal urethral sphincter នោះវាថាជាកន្លែងបិទបើកគ្នាយើងកន្លែងនោះចឹងកន្លែងនោះគឺវាជា bladder urethra junction មានន័យជាកន្លែងភ្ជាប់រវាងផ្លោកនោមជាមួយនឹង urethra ជា sphincter នៅកន្លែងនោះហើយនៅកន្លែងនោះផងដែរគឺវាមានសាច់ដុំមួយឈ្មោះថា detrosor ដែលជាប្រភេទ smooth muscle ហើយវាជាប្រភេទ smooth muscle ហ្នឹងហើយវាជាប្រភេទ sphincter ដែលវាអាចឆន្ទៈចឹងវា control វាអត់អាចយើងអត់អាចបញ្ជាវាបានទេគឺវា control ទៅដោយ autonomic nervous system ចំណែក external urethral sphincter គឺវាព័ទ្ធជុំវិញទៅដោយ urethra ហើយវានឹង pass ទឹកនោមរបស់យើងណា through urogenital diaphragm ចឹងយើងទៅបានបញ្យល់យើងហើយ urogenital diaphragm ហ្នឹងអីគេហើយនៅ external urethral sphincter គឺវាបង្កើតចេញពី skeletal muscle នៅកន្លែងហ្នឹងគឺវាមាន skeletal muscle ចឹងយើងដឹង skeletal muscle គឺជាសាច់ដុំឆន្ទៈមានន័យថាយើងអាចបញ្ជាវាបានចឹងនៅកន្លែងហ្នឹងគឺ sphincter ហ្នឹងគឺមានការបញ្ជាពី somatic nervous system កន្លែងហ្នឹងគឺយើងអាចទប់ទឹកនោមបានមានន័យថាយើងដឹងខ្លួនឯងទេពេលខ្លះយើងពេលនោះយើងឈឺនោមប៉ុន្តែ internal urethral sphincter នោះគឺយើងអត់អាចបញ្ជាវាបានទេវានឹងចង់មកប៉ុន្តែពេលដែលយើងចង់ទប់ទឹកនោមមួយផ្លេតហ្នឹងគឺយើងអាចទប់នៅ external urethral sphincter នឹងបានមួយផ្លេតហ្នឹងអញ្ចឹងតួនាទី external urethral sphincter ហ្នឹងគឺតួនាទីរបស់គាត់គឺដើម្បី prevent leaking មានន័យថាអត់ឲ្យទឹកនោមនឹងចេញទៅក្រៅលេចចេញទៅក្រៅទេអញ្ចឹងហើយនឹង allow passing urine between voiding ហើយវានឹងអនុញ្ញាតឲ្យទឹកនោមរបស់យើងនឹងចេញទៅក្រៅកំឡុងពេលយើង urination ហើយពេលដែលយើងឈឺនោមហ្នឹងនេះគឺ internal សញ្ញាកំហុសព្រួយហ្នឹងគឺ internal urethral sphincter គឺនៅខាងក្នុងហ្នឹងដែលវាផ្សំឡើងពីសាច់នោមរលោងបន្ទាប់មក external urethral sphincter គឺខាងក្រៅនោះគឺយើងផ្សំឡើងពី skeletal muscle ចឹង session នឹងមានបណ្ដឹងគ្នាយើងបានស្ដាប់ pre-record នឹងហើយគ្នាយើងអាចធ្វើ self reflection ខ្លួនឯងទៅទៅនឹងសំណួរដែលខ្ញុំបានដាក់ទៅប្រហែលហ្នឹងយើងអាចរៀនជាក្រុមឬក៏ពិភាក្សាគ្នាមួយភ័ក្រយើងទៅបន្ទាប់ពីយើងស្ដាប់ pre-record នឹងហើយចឹងនេះគឺជា take home message សង្ខេបឡើងវិញដល់អ្វីដែលខ្ញុំបាននិយាយទៅប្រហែលនៅក្នុង session ហ្នឹងចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ session ហ្នឹងមានបណ្ដឹងអរគុណច្រើន